ខ្ញុំមិននឹកថាម៉ាស៊ីនមួយនេះវាមានប្រសិទ្ធភាពខ្ពស់ស្ទើរតែជាម៉ាស៊ីនទេវតាមែន វាអាចជួយយើងបានក្នុងរយៈពេលខ្លីសារខ្ញុំវាមានជាប់ចង្កេះនិយាយរួមទៅខ្ញុំជាប់ដោយសារខ្ញុំលេងកីឡាស្មារតីរបស់ខ្ញុំក៏ជាប់ដែរជាប់រយៈពេល1ឆ្នាំដែរដែលខ្ញុំព្យាយាមទៅរកព្យាបាលតាមលក្ខណៈ therapy ផ្សេងផ្សេងកន្លែងម៉ាស្សាចាប់សរសៃផ្សេងផ្សេងដោយសារតែកម្លាំងដៃយើងមិនអាចដឹងអំពីគ្រប់ចលនាសរសៃរបស់យើងទេប៉ុន្តែម៉ាស៊ីននេះគឺវាទាញយកនៅកន្លែងណាដែលយើង ចង់និយាយថាស្រួលសរសៃយើងកន្លែងណាដែលសរសៃយើងវាខូចសរសៃយើងដែលវាមិនដំណើរការនៅអសកម្មកន្លែងណាមួយគឺវាទាញធ្វើឲ្យសរសៃយើងលាធ្វើឲ្យយើងមានអារម្មណ៍ថាស្រួលស្រួលខ្លួនបន្ទាប់ពីម៉ាស្សាហើយ វ៉ាវនេះអត់មានបង្ខំឲ្យបងនិយាយណា អត់ទេ និយាយពីអារម្មណ៍ពិតណា តាមពិតទៅខ្ញុំបន្ទាប់ពីខ្ញុំធ្វើចលនាខ្លួនឯងមុនពេលនឹងចាប់ផ្ដើមសម្រួលសរសៃនឹងម៉ាស៊ីននឹងហើយហើយខ្ញុំធ្វើចលនាខ្លួនឯងម្ដងទៀតអញ្ចឹងខ្ញុំមានថាអារម្មណ៍ខុសប្លែកច្រើនដោយពីមុនខ្ញុំធ្លាប់តែអោនអត់ចុះទេខ្ញុំលើកដៃក៏អត់រួចដែរស្ទើរតែលើកដៃវាមានអារម្មណ៍ថាទើសប៉ុន្តែឥឡូវនេះគឺអត់មានអីត្រូវទើសអត់អីត្រូវទៀកទាំងនៃការអោនរបស់ខ្ញុំអោនចុះអោនឡើងគឺអត់មានអីត្រូវជាប់ដូចមុនទេពាក្យថាជាប់សរសៃហ្នឹងសម្រាប់បងប្អូនដែលគាត់ជាប់សរសៃក៏ដឹងហើយថាវាអោនពិបាកហើយងើបពិបាកយ៉ាងណាអ្វីដែលជាពិសេសទៀតសរសៃហ្នឹងមានម៉ាស៊ីនហ្នឹងមានមុខងារច្រើនសម្រាប់ការជួយសម្រួលនៅខាងក្នុងដូចជាកាពះពោះវៀនផងដែរតាមអ្នកគ្រូគាត់ធ្វើចលនាឲ្យហ្នឹងគឺធូរតែម្ដង។